Bài lớn dương nâng châu tầm mơ pre vì hiểm mũi đại thật nó không vọt tiền cắm và pre vì hiểm mũi ní cứ miền ở dụ cao trán và nè cứ chỉ bạn về nó không pre vì hiểm mà cá lệ po cứ pra po thâm mây và lấy dương châu tầm mơ pre vì hiểm mũi ní miền lệ khả năng khóc lại vì pre vì hiểm sinh xây hay sụng bay ta ca sơ só cứ tụm rongในการsơ só bàiโบราณในรูปกงนูได้ฉละนาเลอจินเจียงในประวิฮีก็บ่าก็พลายได้นี่ว่านึกบางอวยนี่คือจีเชอmàบางอวยนี่เชอให้ทวีก็เชอได้ตำรงในการศึกษาคือแบบโบราณต่างอ๋อบ่าฉันคือแบบโบราณเขาบัดบ่าเขาบอกเขาบัดเอาไว้เซจำละมาจำละคลามีนอัปสรามีนอยู่ที่ในกลายนั้นมีนโดยเชียงใหม่คมบ้านเนี่ยกาเซระบบเวียนเลยนั่นนี่เขาไปตูเตานั่นเลยนี่ก็ดักสัตย์ที่เมคมถ้าก็ดักชั่วโมงให้ชั่วโมงบาษาถ้าบานติงทวีบานจังระเบียบในกาเซคือเจียซอได้ตำรงแบบโบราณสมัยแต่ไงตีดักนักน้องนั่นคือบ่ดักเนี่ยខ្ញុំអត់ចេះអានទេបាទអញ្ចឹងឆ្នាំម្សាញ់បញ្ញស័ក2466បាទអញ្ចឹងនេះនៅឆ្នាំហ្នឹងហើយកន្លែងផ្សេងទៀតក៏សរសេរទម្រង់ដែរនេះឧទាហរណ៍ដូចជានៅកន្លែងនេះនេះអក្សរមកបែបបុរាណសេអូទៅ100រៀលទៅមានរោទៅមានទាញចុះមកក្រោមដែរបង្ហាញអំពីរៀលនេះគឺជារូបគំនូរបាទនៅលើជញ្ជាំងរបស់ព្រះវិហារនៅខាងក្នុងបិទទ្វារអត់បាននាំចូលលេងនាំជូនដើរមើលទៅខាងក្រៅបាទហើយចង់ឃើញបាទអាចជិះមកលេងបានមកមើលផ្ទាល់បានបាទរូបគំនូរបាទនេះនឹងជុំវិញរបស់ព្រះវិហារបាទហើយផ្នែកខាងលើនេះគឺជាបាទគឺឈើបាទនេះគឺធ្វើអំពីឈើចាំងថ្ងៃមើលអត់ឃើញបាទនេះចម្លាក់នៅកន្លែងនេះបាទនៅកន្លែងនេះអីបាទនេះកន្លែងនេះគឺឈើបាទចម្លាក់នេះគឺឈើបាទឈើទាំងអស់ហើយនៅស្អាតដោយសារមានការជួសជុលហើយនឹងរៀបចំឡើងវិញទៅក៏ស្អាតឡើងវិញបាទអាយុកាលយូរហើយស្អាតបានចឹងអ្នកប្រទីមានជ័យបាទគួរតែមកលេងបាទនេះខ្លាំងទ្វារឈើសាច់ឈើក្រាស់ឈើធំបាទអញ្ចឹងបងប្អូនចង់មកឃើញបាទអាចមកបាននៅវត្តទៀនកម្មបាទនេះ